ីបានជានៅក្នុងទឹកដីខេត្តតាកែវយើងហ្នឹងមានទួលអង្គបុរាណច្រើនជាងបណ្ដាខេត្តផ្សេងៗនៅខេត្តខ្លះសឹងតែអត់មានផងបាទបើអញ្ចឹងខ្ញុំនៅលឺសូចាស់ចាស់និយាយតតគ្នាមកត្រង់រឿងពិតឬមិនពិតអាហ្នឹងខ្ញុំមិនហ៊ានសន្និដ្ឋានទេតែរឿងហ្នឹងវាពាក់ព័ន្ធជាមួយនឹងស្ដេចបយ៉ង់កោនិងនាងសក់ក្អូបបើអញ្ចឹងស្ដេចបយ៉ង់កោនិងនាងសក់ក្អូបហ្នឹងកាលដើមឡើយនៅប៉ែកខាងទឹះខាងលិចខាងព្រឹះបច្ចឹមហើយដល់ពេលនេះនាងសក់ក្អូបហ្នឹងគឺមានសក់ក្អូបគឺក្អូបមិនបាច់ចាប់នាងប្រេងលាបម្សៅអីទេបើអញ្ចឹងដល់ពេលនេះឮសូរដំណឹងថានាងសក់ក្អូបឯងដូច្នេះគឺបើអញ្ចឹងសៀមកាលសម័យនោះគេអត់ហៅថៃទេគេហៅសៀមបាទសៀមហ្នឹងគឺចង់បាននាងសក់ក្អូបហ្នឹងក៏នាំគ្នាមកពាត់ចាប់ពាត់ចាប់យកនាងសក់ក្អូបហ្នឹងបើអញ្ចឹងស្ដេចបយ៉ង់កោក៏បានដឹងថាសៀមមកពាត់ចាប់បើអញ្ចឹងក៏ភៀសខ្លួនភៀសខ្លួនជិះសំពៅណាជិះសំពៅភៀសខ្លួនមកបែកទៅខាងត្បូងទៅត្បូងមកដល់កណ្ដាលសមុទ្រហ្នឹងមកទទួលក៏បែបន់ថាបើសិនជាឲ្យខ្ញុំបានផុតពីកណ្ដាប់ដៃនៃសៀមហ្នឹងគឺថាសុំដល់កន្លែងថាណាគឺបន់កោនៅកន្លែងនោះបើចឹងភៀសខ្លួនមកបានមកនៅផ្នែកខាងយើងបែកខាងត្បូងនៃខេត្តតាកែវនេះបើចឹងបច្ចុប្បន្នគេហៅភ្នំបយ៉ង់កោហ្នឹងគឺចឹងបានមកស្នាក់នៅកន្លែងហ្នឹងឯធិសៀមក៏បានដឹងតំណឹងថាមកនៅកន្លែងហ្នឹងឥឡូវកាលណាដេញប្រផាប់ចាប់ប្រភិនគឺចាប់បានដូចចឹងរកបាយកលលេងលខោនណាបើចឹងនាំលខោនដើម្បីមកលេងបលេងអញ្ចឹងបើចឹងស្ដេចបយ៉ង់កោនឹងស្នាក់នៅនឹងគឺពួកសៀមក៏យកលខោនមកលេងដោយប្រជាពលរដ្ឋនឹងមើលជារៀងរាល់ថ្ងៃអញ្ចឹងដល់ពេលពួកមនុស្សមនាងដែលនៅថៃរសាណែនាងសក់ក្អូបនឹងក៏បានទៅមើលគេហើយមកវិញអួតប្រាប់ថាលខោនឹងល្អមើលចេះល្អមើលចុះអីតាមលក្ខណៈនៃលខោននឹងហើយក៏ទ្រាំមិនបានក៏សុំស្ដេចបយ៉ង់កោនឹងទៅមើលលខោនដែរនាងសក់ក្អូបនឹងឯងនឹងស្ដេចបយ៉ង់កោធ្វើការអនុញ្ញាតពីស្ដេចបយ៉ង់កោទៅមើលលខោនមើលលខោនអើនិយាយខ្ញុំនិយាយសារមកក្រោយបន្តិចបើចឹងនាងសក់ក្អូបហ្នឹងគឺមកមនុស្សហ្នឹងមានផ្ទៃពោះបើចឹងមានបុតមួយនឹងទៅប្រសូតបុតហើយថ្មីថ្មីហ្នឹងគឺបានស្រួលខ្លួនហ្នឹងអញ្ចឹងខ្ញុំក៏សុំអនុញ្ញាតពីណែស្ដេចបយ៉ង់កោទៅមើលលខោនមើលលខោនជាមួយពួកមនុស្សមនាងហ្នឹងដល់ពេលសៀមដឹងថានាងសក់ក្អូបចូលទៅមើលលខោនហើយបើចឹងដឹងថាចូលក្នុងបណ្ដាញរបស់ខ្លួនហើយបើចឹងគេឲ្យសញ្ញាដល់គ្នាអ្នកសញ្ញាដល់គ្នាបើពួកលខោនហ្នឹងលេងដាក់សំពៅលេងនៅក្នុងសមុទ្រទេបើចឹងឲ្យគេឲ្យសញ្ញាដល់គ្នាថាកាលណានាងចូលមើលសពហើយបើចឹងឲ្យលេងបត់ភ្លេងបរាំងស្រ័យពូនឹងបរាំងស្រ័យពូដល់ពេលឮសូរភ្លេងហ្នឹងពួកអានេះគេស្រ័យពូត្រៃពួរសំពៅនឹងឯងហើយបើចឹងគេថើបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងចឹងទៅដល់ពេលដល់កដាលសមុទ្របាននាងសក់ក្អូបនឹងដឹងថាបើចឹងចូលក្នុងកណ្ដាប់ដៃគេហើយបើចឹងគេក៏យកអាសំពៅតូចមួយដឹកពួកអ្នកមើលនឹងមកខាងយកមកដាក់នៅជារាំងវិញហើយក៏នាំនាងសក់ក្អូបនឹងទៅនៅប្រទេសសៀមបាត់ទៅប្រទេសសៀមបាត់ចឹងទៅដល់ពេលនិយាយឆ្លេះទាំងហ្នឹងគឺនិយាយពីពរិយជាបុត្រព្រះរាជបុត្រនឹងឈ្មោះព្រានាមដៃខ្លីព្រានាមព្រះរាជបុត្រនឹងគឺប្របាទដៃខ្លីប្របាទខ្លីដល់ពេលមានវ័យវត្តធំវត្តនីការក៏សួររោព្រមៀតដាសួររោព្រមៀតដាសួរទៅទូចសួរញយញយអញ្ចឹងព្រមៀតដាក៏ប្រងអនុញ្ញាតប្រាប់ថាឡូវព្រមៀតដារបស់បុត្រសៀមចាប់យកទៅបាត់យូរហើយ
ហើយបើចឹងប្រមាទដៃខ្លីមានមហិទ្ធិឫទ្ធិខ្លាំងប៉ុកែណាហើយបើចឹងក៏សុំអនុញ្ញាតទៅតាមពមេដាទៅតាមពមេដាទៅដល់នៅប្រទេសថៃទៅធ្វើសង្គ្រាមនឹងថៃទៅទៅទៅជួបនាងសក់ក្រអូបអត់អត់ស្គាល់ម៉ែហើយកូននេះបាទពោះទៅបែកគ្នាតាំងពីតូចទៅម៉ែហើយកូនអត់ស្គាល់គ្នាហើយនាងសក់ក្រអូបនោះស្អាតហើយក៏មានការទំនាក់ទំនងផ្លូវស្នេហាជាមួយគ្នាណែហើយជាមួយគ្នាបើចឹងរួមរស់នៅជាមួយគ្នាហើយក៏នាំនាងសក់ក្រអូបនឹងវិលមកវិញវិលមកវិលមកមកដល់ស្ដេចបយ៉ង់កោណែស្ដេចបយ៉ង់កោបានឃើញបានដឹងក៏ប្រាប់ថាដឹងហើយជាពមៀតដារបស់បុតហ្នឹងហើយពមៀតដារបស់បុតបើចឹងបុតនោះត្រង់សួរថាឡូវធ្វើម៉េចដើម្បីរំដោះកម្ពីដែលបានភ័ន្តច្រឡំជាមួយពមៀតដានឹងគ្មានចេតនាទេបើចឹងធ្វើម៉េចបើចឹងឲ្យធ្វើបុណ្យ7យប់7ថ្ងៃហើយស្ងអង្គ1001នៅក្នុងខេត្តតកែវនេះឯង1001អង្គហ្នឹងហើយហ្នឹងទើបបានរួចកម្ពីនៃការភ័ន្តច្រឡំជាមួយពមៀតដានឹងឯងចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងមានខ្ញុំទាំងអស់គ្នាណា